ចាសសូមជម្រាបសួរនឹងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល អលឡុងនាងនឹងប្រិមិត្តទាំងអស់ជាទីមេត្រីលោកអ្នកគឺពិតជាបានស្គាល់ច្បាស់ហើយជាមួយនឹងផលិតកម្មថ្មីផលិតកម្មកាឡាក់ស៊ីណូវត្រាដែលជាផលិតកម្មមួយកំពុងតែមានការឈានមុខផងដែរបើទោះបីជាផលិតកម្មនេះទើបតែនឹងបង្កើតថ្មីយ៉ាងណាក៏ដោយ នៅក្រោមការចាត់ដឹកនាំរបស់លោកចាលេងណូវត្រាដែលនៅក្រោមការដឹកនាំរបស់លោកចាអុកញ៉ាលេងណូវត្រាដែលជាម្ចាស់ផលិតកម្មកាឡាក់ស៊ីណូវត្រា គឺលោកអ្នកពិតជាបានស្គាល់ហើយជាមួយនឹងតារាចម្រៀងដ៏ល្បីល្បីជាច្រើនដួងដែលកំពុងតែទទួលបាននៅប្រជាប្រិយភាពជាខ្លាំងនៅក្នុងនោះមានដូចជាចាលោកព្រាបសុវត្ថិដែលទៅតែនឹងផ្លាស់មកពីចាផលិតកម្មរស្មីហងមាសលោកខេមចាដែលបានផ្លាស់ចេញពីផលិតកម្មថោនតារាចម្រៀងស្រីចាដែលទទួលបានការពេញនិយមខ្លាំងនិងមានអ្នកវិយូដល់លើ YouTube จะรับเรียนเนี่ยจะตอนจันทร์ใช่ไหมหนึ่งปอนด์ไซจะอกสวรรณรีรวมชิมวยหนึ่งดาราจำเรียงละใบละใบจีจานเตี๋ยพองได้นุคือแบนทัวร์ออยปลาตะกำกาลาซีนวัตแร่คือกำปองแต่เมียนสันตุคลั่งคลาลางแทนเตี๋ยจะหายกับปีมาซ้ำไม่ได้พองได้กาลาซีนวัตแร่คือบ้านบังฮะนั่นละเพลเพลการะบอกขลุ่นได้บ้านทัวร์ออยกรุ๊ปคณีเคยหายคือปัจจีรมเจอรมจวลหนึ่งทัวร์กาเซ่กระโดดเจี๊ยคอมมันจะรับรอยคอมมันพองได้ได้บ้านรีบรอบจังดึกชนกแท้กาลาซีนวัตแร่ សូមជម្រាបជូនដំណឹងដើម្បីលើកកំពស់ស្នាដៃអ្នកនិពន្ធចម្រៀងសម័យក្រុមហ៊ុនមានកិត្តិយសទិញយកស្នាដៃបទចម្រៀងថ្មីទាំងអស់ក្នុងតម្លៃ 1 បាត់ចាប់ពី 600 ដុល្លារដល់ 1500 ដុល្លារសូមតេតងមកសូនកៅបី 94035តាមរយៈសំណេររៀបរាប់ចាដល់មានអត្ថន័យក៏ដូចជាការបើកឱកាសទៅដល់ចាបងប្អូនដែលនិយមចូលចិត្តនៅក្នុងការនិពន្ធនៅបទចម្រៀងថ្មីចាអូរីជីណលសងទាំងអស់ពេលនេះពិតជាមិនខុសបំណងនោះឡើយដោយលោកអ្នកចាអាចនិពន្ធនៅបទចម្រៀងក៏ដូចជាការចរចាជាមួយនឹងផលិតកម្មកាឡាក់ស៊ីណូវត្រាពាក់ព័ន្ធទៅនឹងតម្លៃចាដែលលោកអ្នកអាចមានឱកាស ទទួលបានតម្លៃនៅចន្លោះពី600រៀលដុល្លារដល់ទៅ1500រៀលដុល្លារឯណោះទាំងអស់នេះគឺជាការចាស់ជួយលើកតម្កើងទៅដល់ស្នាដៃនិពន្ធនៅបទចម្រៀងសម័យដល់ឱកាសទៅដល់យុវវ័យឬក៏បងប្អូនដែលមានបំណងចង់ចែកចាយនៅស្នាដៃបទពិសោធន៍របស់ខ្លួនចាដែលមានកន្លងមកអាចចាស់ចូលរួមបែនជាមួយនឹងផលិតកម្មកាឡាក់ស៊ីណូវត្រា បន្ទាប់ពីបានឃើញបែបនេះហើយគឺមានចាមតិខមមិនចាបានចូលទៅខមមិនជាច្រើនចាបើយើងនិយាយពីបទចម្រៀងនៅក្នុងផលិតកម្មកាឡាក់ស៊ីណូវត្រាវិញគឺនៅពេលដែលចេញបទចម្រៀងមួយបទពីបទមកគឺពិតជាមានចាការផ្ទុះជាខ្លាំងតែម្ដងចាគឺតែមានចាបងប្អូនប្រិយមិត្តជាច្រើនក៏បានគាំទ្រក៏ដូចជាការ view នៅលើបណ្ដាញសង្គមយូធូបចាគឺរាប់អឹមឯណោះចាអញ្ចឹងនេះគឺជាឱកាសមួយដ៏ល្អហើយសម្រាប់អស់លោកអ្នកដែលមានបំណងចង់ចែកចាយនូវស្នាដៃនិពន្ធឬក៏អ្នកខ្លះទៀតក៏ដែរថាគាត់ចានិពន្ធបានច្រើនបទហើយដែរហើយក៏ប៉ុន្តែមិនដឹងថានឹងត្រូវធ្វើយ៉ាងណាដើម្បីឲ្យបទចម្រៀងរបស់គាត់បានសព្វផ្សាយចេញនោះចាលោកអ្នកអាចចាប់អារម្មណ៍តាក់ទងទៅខាងផលិតកម្មកាឡាក់ស៊ីណូវត្រាបានចាអញ្ចឹងខ្ញុំសូមបញ្ចប់ជាម